លោកសាប់យឿនប្រធានស្នាក់ការច្រកអន្តរជាតិជួមសង្ហមរងការចោទប្រកាន់ជាអ្នកបើកភ្លើងខៀវឲ្យនាំចេញបទល្មើសជាប់ទឹកឆ្លងដែនទៅប្រទេសថៃបាទសកម្មភាពដឹកជញ្ជូនបទល្មើសជាប់ទឹកឆ្លងដែនទៅប្រទេសថៃរត់ការលុយក្រមតុកពីខេត្តដោយដឹកចេញពីខេត្តព្រះវិហារឆ្ពោះមកខេត្តឧត្តរមានជ័យចេញទៅប្រទេសថៃតាមច្រកអន្តរជាតិជាប់សង្ហមដោយមានការខុបខិតគ្នាជាប្រព័ន្ធពីសំណាក់សមត្ថកិច្ចនិងមន្ត្រីជំនាញជាពិសេសលោកសាប់យឿនប្រធានស្នាក់ការច្រកតែម្ដងនឹងប៉ូលីសអន្តរប្រវេសម្នាក់ជាអ្នកបើកភ្លើងខៀវឲ្យជាក់ស្ដែងនៅថ្ងៃទី15ខែធ្នូឆ្នាំ2018រថយន្តកូរ៉េចំណុះ2តោនកន្លះឃ្លុបពណ៌សដឹកជាប់ទឹកពេញព្រៀបឆ្លងកាត់ទីរួមខេត្តស្រុកអនុវែងឆ្ពោះទៅច្រកអន្តរជាតិចុងសង្ហមដើម្បីឆ្លងដែនទៅប្រទេសថៃហើយសកម្មភាពនេះគេប្រព្រឹត្តទៅយ៉ាងរលូនដោយមិនមានការរំខានពីលោកសាប់យឿនប្រធានស្នាក់ការច្រកឡើយក៏ដូចជាមន្ត្រីជំនាញផងដែរជុំវិញករណីខាងលើក្រុមការងារយើងមិនអាចសុំការបំភ្លឺពីលោកសាប់យឿនប្រធានស្នាក់ការច្រកអន្តរជាតិជុំសង្ហមបានទេដោយគ្មានលេខទូរស័ព្ទនៅថ្ងៃទី15ខែធ្នូ2018នេះបាទបាទនៅឧត្តមមានជ័យបាទព្រឹងឧត្តមមានជ័យបាទរបស់យើងនៅខេត្តឧត្តមមានជ័យបាទគាត់បានរាយការណ៍មកអញ្ចឹងថាលោកសាប់យឿនហ្នឹងតែងតែឲ្យឈ្មោះនាំជាប់ទឹកបាទដែលជាប់ទឹកនេះគឺថារដ្ឋាភិបាលមិនឲ្យនាំចេញទៅក្រៅប្រទេសទេបាទបាទប៉ុន្តែលោកសាប់យឿនគាត់ក្នុងនាមគាត់ជាប្រធានច្រកគាត់មានសិទ្ធឲ្យចេញអញ្ចឹងការងារនេះសូមឲ្យថ្នាក់ដឹកនាំរបស់លោកសាប់យឿនក៏ដូចជាលោកអាបាខេតមេតាមើលទង្វើរបស់គាត់ផងថាតើគាត់ឲ្យចេញនឹងគាត់ត្រូវច្បាប់ឬអត់បាទព្រោះថាតាមដឹងគឺថាជាប់ទឹកនេះមិនឲ្យនាំទៅប្រទេសជិតខាងទេបាទដូចជាខ្ជូងជាដើមបាទមិនឲ្យនាំចេញទេបាទរឿងអីលោកសាប់យឿននៅតែឲ្យឈ្មោះនាំចេញហើយមិនមែនជាលើកទី1ទេគឺច្រើនជើងមកហើយប៉ុន្តែទូទាស់ TNM បានត្រឹមតែផ្សាយប៉ុណ្ណោះព្រោះថាធម្មតាទេទូទាស់មានសិទ្ធិក្នុងការផ្សាយអត់មានសិទ្ធិក្នុងការចាក់ទេហើយអត់មានសិទ្ធិក្នុងការគំរាមថាលោកឯងត្រូវធ្វើចេះធ្វើចុះគឺអត់ទេបាទអញ្ចឹងគ្រាន់តែផ្សាយព័ត៌មាននេះជួយដឹកនាំនៅថ្នាក់ដឹកនាំទាំងអស់ឲ្យបានជ្រាបពីសកម្មភាពមន្ត្រីថ្នាក់ក្រោមដែលជាមន្ត្រីគ្រប់លពើដាំដោះណាបាទមន្ត្រីគ្រប់លពើស្ងោដាំដោះបាទអញ្ចឹងករណីនេះទូទួលធានអឹមមិនអាចសុំការបញ្យលពីលោកសាប់យឿនបានទេបាទដោយសារអត់មានលេខទូរស័ព្ទប៉ុន្តែបើសិនជាមែនក៏មិនអាចតំណែងដែរព្រោះថាបើសិនជាឆ្លោយគាត់ឆ្លោយវិញយ៉ាងវែងគាត់ឆ្លោយថាសុំទោសខ្ញុំជាប់ប្រជុំបាទតែប៉ុណ្ណឹងករណីហ្នឹងមានអញ្ចឹងបាទមានរឿងរ៉ាវបន្តិចទៅយើងទេសួរហ្នឹងអត់ព័ត៌មានហ៎បាទបាទស្ថាប័នមួយចំនួនហ្នឹងថាជាមន្ត្រីក្រក់លពើអញ្ចឹងណាបាទហ្នឹងហើយរដ្ឋាភិបាលតែងតែនិយាយពាក្យហ្នឹងហើយគ្រប់ឥឡូវចំនួនយើងហ្នឹងក៏ត្រូវនិយាយពាក្យហ្នឹងដែរបាទបាទពពុះមន្ត្រីក្រមលពើតែបើមន្ត្រីល្អរបស់រាជរដ្ឋាភិបាលលោកមន្ត្រីបាទគឺលោកមន្ត្រីល្អហ្នឹងហើយបាទតែបើមន្ត្រីមិនល្អគឺមន្ត្រីក្រមលពើកាលណាគ្រាន់តែទៅទេទៅគេសុំការតាក់តងសុំការបំភ្លឺពីគាត់ចឹងទៅគាត់ថាងរវល់ហ៎គាត់គ្រាន់តែនិយាយបំភ្លឺមួយម៉ាត់ពីរម៉ាត់មកមិនខ្ញុំផ្ទះបាញ់ងាប់មែនបាទអ្នកមកចំនួនខ្ញុំចង់និយាយចឹងហ្មងមិននិយាយមួយម៉ាត់នឹងក្រមមួយជីវិតទេគាត់បកស្រាយមកភ្លឺរឿងអីមួយមកបន្តិចមកសម្រាប់ឲ្យព័ត៌មានជួយបង្ហាញដល់សាធារណជនកំពុងតែទស្សនាអញ្ចឹង